បងប្អូនអរគុណអ្នកគ្នាបាទអញ្ចឹងសម្រាប់រថយន្ត Porsche Cayenne 2012 Hybrid មួយគ្រឿងនេះគឺយើងបានដោះកម្រាលជើងចាស់បោះតែជន់ចេញហើយក៏យើងដាក់ជាមួយនឹងកម្រាលជើងដែលជាផលិតផលរបស់ហាង Auto Collection ចូលរួច 100% ហើយបាទបងប្អូនអ្នកគ្នាចាំមើលជាមួយនឹងខ្ញុំទាំងអស់គ្នាបងដែរជាមួយនឹងផលិតផលកម្រាលជើងរបស់ហាង Auto Collection ដែលដាក់ចូលទៅក្នុងរថយន្តបាទ Porsche Cayenne 2012មួយគ្រឿងនេះបាទប៉ុន្តែមុនពេលដែលបងប្អូនអពមីងមើលជាមួយនឹងកម្រាលជើងដែលជាផលិតផលរបស់ Auto Collection បាទខ្ញុំចង់នាំអារម្មណ៍បងប្អូនអពមីងអ្នកគ្នាបាទទៅមើលជាមួយនឹងកម្រាលជើងចាស់របស់អតិថិជនមុនពេលដែលយើងដោះចេញសិនបាទតោះទៅមើលអ្នកគ្នាមកដែរហេតុអីបានគាត់ផ្លាស់ប្ដូរចេញបាទអញ្ចឹងគ្រាន់តែយើងបើកទ្វារមកគឺឃើញកម្រាលជើងញ៉ែញ៉ៃតែម្ដងបាទហើយវាលបេះអីរបូតអីចឹងទៅបាទវាបាត់បង់សុខភាពនៅក្នុងឡានរបស់យើងហ្នឹងទាំងស្រុងតែម្ដងហើយចាំមើលខ្ញុំធ្វើតេស្តជាមួយនឹងហ្គែបាទសម្រាប់ហ្គែគឺច្បាស់ជាកោងខ្លាំងហើយបាទគ្រាន់តែមើលក៏ដឹងដែរបាទខ្ញុំបដិបត្តិឡានសិននេះហ្គែនេះជន់បានតែ 40% ទេនិយាយរួមទៅបើសិនជាបងប្អូនមានជិះតែផ្លាំផ្លូវជាតិអីច្បាស់ជាមានអារម្មណ៍ថាជន់ឡានរៀងស្ពឹកហើយអត់ជន់អត់ទៅមុខទេបាទដោយសារតែមូលហេតុនេះហើយឃើញហ្នឹងបងប្អូនមានអ្នកគ្នាគឺជន់កល់ជាមួយនឹងហ្គែគឺនិយាយរួមទៅបើចេញពីរោងចក្ររបស់គេបាន 100% ជន់បានតែ 40% នេះឃើញជាក់ស្ដែងណាបាទអញ្ចឹងហើយទៅធ្វើអតិជនគាត់សម្រាប់ចិត្តផ្លាស់ប្ដូរចេញបាទហើយជាមួយនឹងការប្រើប្រាស់ក៏ចឹងដែរនេះឃើញយើងនៅពេលដែលយើងខិតអីទៅវាបុកជាមួយកាមេរ៉ាជើងបាទរំខាននៅក្នុងការប្រើប្រាស់របស់យើងបាទឃើញទេបងប្អូនមើលអស់គ្នាដកថតពីក្រោមកាមេរ៉ាឃើញវារមូលខាងក្រោមហ្នឹងឯងហើយវាធ្វើឲ្យបាត់បង់ spawn ភាពនៅក្នុងឡានរបស់យើងបាទហើយសម្រាប់ខ្នាតវិញគឺអត់ត្រូវទេនេះចំហច្រើនមែនតែនកាមេរ៉ាថតពីលើនេះនិយាយរួមទៅវារបត់របេះលបោចអីអស់ហើយបាទនោះថតពីលើនោះឃើញទេបាទហើយមកថតជាមួយនឹងខាងក្រោយទៀតកាមេរ៉ាខាងក្រោយហើយខាងក្រោយគឺវាអត់បានការពារបាត់ឡានរបស់គាត់បានល្អទេហើយប្រភេទកាមេរ៉ាជើងនេះគឺជាប្រភេទសកៃដងទៀតហើយដែលបងប្អូននឹងពមៀងតែងតែហៅបាទអញ្ចឹងវាមានធំក្លិនផ្អាប់អួតអោមបាទហើយសម្អាតមិនក៏អត់ច្រាស់ដែរដោយសារតែដីបាក់តេរីហ្នឹងគឺវាកាន់នៅក្នុងជាមួយនឹងសកៃដងនឹងតែម្ដងបាទហើយក៏ដូចជាគូខាងក្រោយនេះក៏អញ្ចឹងដែរបាទហើយស្ដើងមែនតែនបងប្អូនមានអ្នកគ្នាបាទស្ដើងមែនតែនកាមេរ៉ាជើងអញ្ចឹងហើយទៅធ្វើអតិជនគាត់សម្រាប់ចាប់ផ្លាស់ប្ដូរចេញបាទហើយកាមេរ៉ាមកថតជាមួយនឹងខាងស្ដាំនេះទៀតហើយនៅពេលដែលយើងថតពីចម្ងាយទៅឃើញឡានរបស់យើងឃើញញ៉ែញ៉ៃហ្នឹងគឺអត់ស្អាតបាទថតខាងមុខនេះទៀតថតពីចម្ងាយមកឃើញឡានយើងញ៉ែញ៉ៃហ៎ឃើញឡានយើងញ៉ែញ៉ៃហ៎បាទឃើញឡានយើងអត់ស្អាតវាអលែកអលាក់ញ៉ែញ៉ៃមកនិយាយទៅបាត់បង់សុខភាពនៅក្នុងឡានហើយជាមួយខ្ញុំខិតក្អីទៅមុខឃើញក្អីវាបុកមួយកាមេរ៉ាជើងហ៎បាទគឺវាបុកគ្នាតែម្ដងនេះហើយហើបអាកតុយនេះតែបុកហើបហើយហើយជាមួយខិតទៅក្រោយវិញគឺវាទៅតាមរៃក្អីយើងតែម្ដងបាទអញ្ចឹងសម្រាប់ការប្រើប្រាស់គឺញ៉ែញ៉ៃមែនតើហើយបងប្អូនអំពីមើលកន្លែងខាងក្រោមហ្នឹងកាមេរ៉ាជើងហ្នឹងវារួញកញ្ញាកញ្ញងអស់ហើយបាទឃើញឃើញវាទៅតាមក្អីរបស់យើងមកនេះសម្រាប់កាមេរ៉ាជើងនេះបាទអញ្ចឹងហើយនេះថតពីក្រោមនេះនេះឃើញទេឃើញអត់បាទអញ្ចឹងទៅធ្វើអតិជនក៏សម្រាប់ចិត្តមកផ្លាស់ប្ដូរចេញបាទអញ្ចឹងនេះគឺជាវីដេអូកាមេរ៉ាជើងចាស់របស់អតិជនផងដែរបាទបងប្អូនអរគុណអ្នកគ្នាបានមើលរួចហើយមែនទេបាទវីដេអូមុនពេលដែលយើងដោះកាមេរ៉ាជើងចាស់បាទអតិជនចេញបាទអញ្ចឹងបាទរើមើលរួចហើយកុំឲ្យខាតពេលយូរបាទតោះមកមើលជាមួយនឹងកាមេរ៉ាជើងរបស់ផលិតផលកាមេរ៉ាជើងដែលជាផលិតផលរបស់ហាង Auto Collection វិញម្ដងបាទតោះបងប្អូនហ្នឹងតោះតាមមើលអ្នកគ្នាបាទអញ្ចឹងសម្រាប់កាមេរ៉ាជើងសម្រាប់ Porsche Cayenne មួយគ្រឿងនេះគឺជាប្រភេទ Hybrid ឡាននេះហើយអតិជនគាត់បានរើសយកកាមេរ៉ាដែលមាន Porsche Cherry បាទគឺស្រស់ស្អាតខ្លាំងមែនទែនហើយឲ្យកាមេរ៉ាគាត់ថតគ្រប់ប្លុកផលិតឲ្យបងប្អូនអំពីមិនមើលបាទគឺនិយាយរួមទៅនិយាយពីខ្នាតវិញគឺអត់ស្អាតខ្លាំងមែនតែនបាទគឺយើងធានាឲ្យតែម្ដងហើយតិចទៀតយើងធ្វើតេស្តជាមួយនឹងហ្គែឲ្យមើលហើយនេះថតជាពិសេសកន្លែងកតុយកតុយនេះបាទនិយាយរួមទៅបាទប្រើអត់ចេះរបូតទៅណាទេបងប្អូនអំពីមិនអស់គ្នាបាទអញ្ចឹងឥឡូវក្រោយពេលដែលយើងដាក់កាមេរ៉ាចូលទៅគឺយើងតែងតែធ្វើតេស្តមកជាមួយនឹងហ្គែហើយនឹងកាមេរ៉ាជើងបាទគឺយើងអត់ឲ្យហ្គែកល់ឬមកកកងជាមួយនឹងកាមេរ៉ាជើងទេបើហោងចាក់របស់គេមកជន់បានប៉ុន្មានគេជន់បានប៉ុណ្ណឹងដដែលបាទអត់មានឲ្យបាត់បង់ជាមួយនឹង performance របស់ឡានទេបាទហើយក៏ដូចជាសមត្ថភាពផងដែរបាទនេះគឺជាបាទទំនុកចិត្តក៏ដូចជាភាពកក់ក្ដៅដែលយើងតែងតែផ្ដល់ទៅកាន់អតិថិជនអស់គ្នាបាទក្រោយពេលដែលយើងដាក់កាមេរ៉ាចូលទៅគឺយើងតែងតែធ្វើតេស្តជាមួយនឹងហ្គែហ្នឹងបើសិនជាហ្គែកល់កូនជាមួយនឹងកាមេរ៉ាជើងគឺយើងអត់លក់អតិថិជនយកទៅប្រើប្រាស់ច្បាស់ខាតបាទដោយសារតែវាជាបាទ standard ក៏ដូចជាកលការរបស់ហាង Auto Collection ដែលយើងលក់ផលិតផលកាមេរ៉ាជើងនេះតាំងពីដំបូងមកដល់ឥឡូវហ្នឹងបាទគឺយើងតែងតែផ្ដល់នៅសុខភាពជូនអតិថិជននៅពេលដែលគាត់ចំណាយពេលវេលានៅហាង Auto Collection មកណាដែរហើយក៏ដូចជាការប្រើប្រាស់ខិតក្អីទៅមុខទៅក្រោយក៏អញ្ចឹងដែរបាទគឺអត់មានឲ្យបុកជាមួយនឹងកាមេរ៉ាជើងដែលពេលដែលយើងខិតទៅមុខទៅក្រោយហ្នឹងបាទគឺអត់ឲ្យបុកទេ
ចឹងដូចបានឃើញចឹងខិតតែមកអស់ហើយក៏អត់មានតើដែរហើយទៅទៀតយើងធ្វើការខិតអីទៅក្រោយតោះឥឡូវកាមេរ៉ាគាត់ខិតថតជាមួយនឹងកាមេរ៉ាជើងផ្នែកអីខាងក្រោយសិននិយាយទៅស្រស់ស្អាតខ្លាំងមែនតើសម្រាប់ Porsche Macan Cayenne Hybrid មកឃើញនេះបាទគឺធ្វើឲ្យរថយន្តរបស់គាត់កាន់តែថ្មីលើដើមស្អាតលើដើមទំនើបលើដើមតួនសម័យលើដើមផងដែរបាទគណៈពេលដែលរថយន្តរបស់គាត់ឆ្នាំ2012បាទយើងមើលទៅដូចជាឆ្នាំ2024អញ្ចឹងបាទតោះខិតក្អីទៅក្រោយដើម្បីធ្វើតេស្តជាមួយនឹងការខិតក្អីទៅក្រោយទៀតបាទអញ្ចឹងសម្រាប់ការធ្វើតេស្តរបស់យើងគឺយើងធ្វើតេស្តឲ្យអស់តែម្ដងបាទដោយសារតែវាជាទម្លាប់នៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃរបស់យើងផងដែរបាទអញ្ចឹងដូចបានឃើញអញ្ចឹងគឺយើងខិតអស់ហើយបាទហើយតើមើលជាមួយនឹងគូតខាងក្រោយទៀតបាទគូតខាងក្រោយក៏អញ្ចឹងដែរបាទគឺយើងធ្វើទៅតាមឡានជាក់ស្ដែងរបស់អតិថិជនម៉ាត់ឡាននេះគឺគេមានអាកន្លែងហ្នឹងគឺយើងអត់ដឹងថាហៅទៅអីទេប៉ុន្តែសម្រាប់គម្រោងគូតក្រោយគឺយើងមានបាទតាមកលក្ខអញ្ចឹងតែម្ដងបាទហើយត្រូវជាមួយនឹងរថយន្តរបស់អតិថិជនបាទស្រស់ស្អាតខ្លាំងមែនតើនិយាយទៅបាទហើយយើងរំលឹកជាមួយនឹង logo បាទ Porsche យ៉ាង premium តែម្ដងហើយរថយន្តនេះបាទនេះបងប្អូនមីងវាជាប្រភេទ Cayenne S នេះ Porsche Cayenne S បាទហើយជាប្រភេទរថយន្ត hybrid តោះមកមើលជាមួយនឹងខាងស្ដាំនេះទៀតបាទអញ្ចឹងខ្ញុំខិតអីទៅមុខដើម្បីឲ្យកាមេរ៉ាគាត់ថតជាមួយនឹងខាងក្រោយឲ្យច្បាស់ច្បាស់ជូនបងប្អូនអំពុំមីងគាត់បានមើលឲ្យច្បាស់ច្បាស់តែម្ដងបាទនិយាយរួមតើស្រស់ស្អាតខ្លាំងមែនតើឆ្នាំកាមេរ៉ាជើងរបស់ហាង Auto Collection បាទគឺគ្រប់កាមេរ៉ាជើងទាំងអស់គឺសុទ្ធតែខិតកាត់ចេញពីកុំព្យូទ័រសម្រាប់រថយន្តណាម្ដងណាឆ្នាំណាដាក់សម្រាប់តែរថយន្តនោះម្ដងនោះឆ្នាំនោះតែប៉ុណ្ណោះបាទយើងអត់ចេះតែយកកាមេរ៉ាជើងផ្ដេសផ្ដាសអត់ត្រូវឆ្នាំឬមកក៏វែងជាងឬមកក៏ខ្លីជាងលក់ឲ្យអតិថិជនយកតែលុយទៅបាទនេះគឺជាបាទគោលការណ៍របស់ហាង Auto Collection មួយទៀតផងដែរបាទតោះឥឡូវយើងធ្វើតេស្តខិតក្អីទៅក្រោយគឺយើងអត់ចេះតែលក់ផលិតផលឲ្យអតិថិជនធ្វើឲ្យតែរួចពីដៃហើយលក់យកតែលុយទៅបាទគឺយើងអត់ធ្វើអញ្ចឹងទេបានលុយអតិថិជនមកគឺអត់សុបាយចិត្តទេបើសិនជាអតិថិជនគាត់ទទួលបានផលិតផលដែលអត់ល្អហើយគាត់អត់សុបាយចិត្តបាទតោះឥឡូវយើងមកមើលជាមួយនឹងផ្នែកក្អីខាង passenger ខាងមុខអញ្ចឹងសម្រាប់ជាន់ទី1នេះគឺយើងហៅថាស្ទប់ទី1បាទសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃរបស់យើងគឺយើងអត់នេះទេអត់ដោះចេញទេអញ្ចឹងអ្វីដែលយើងដោះមកសម្អាតការប្រើប្រាស់ប្រចាំថ្ងៃរបស់យើងមកគឺជាន់ទី2ដែលមាន logo Porsche នេះបាទស្រស់ស្អាតខ្លាំងមែនតើសម្រាប់ Porsche នេះអញ្ចឹងខ្ញុំឲ្យកាមេរ៉ាគាត់ថតជាមួយនឹងគ្រប់ប្លុកក្លៀតឲ្យបងប្អូនអំពុំមីងបានមើលទៀតជាមួយនឹងផ្នែក passenger ជាពិសេសកន្លែងកតុយនេះបាទថតឲ្យច្បាស់ច្បាស់បាទគឺស្អាតមែនតែននិយាយទៅបាទហើយអត់មានចន្លោះចំហអីកន្លែងណាទេគឺជួយការពារបាទរថយន្តរបស់អតិថិជនបានល្អខ្លាំងមែនតែនបាទហើយសម្រាប់ការធ្វើតេស្តខិតក្អីក៏ចឹងដែរបាទឥឡូវខ្ញុំតម្លាក់ក្អីឲ្យទៀតដោយសារមិញខ្ញុំលើកឲ្យខ្ពស់ដើម្បីឲ្យបងប្អូនពុញបានមើលជាមួយចុងកតុយនេះបាទអញ្ចឹងនៅពេលដែលយើងធ្វើតេស្តយើងតម្លាក់ឲ្យទៀតតែម្ដងកុំឲ្យបងប្អូនថាំងអានេះធ្វើតេស្តខិតក្អីលើកឲ្យខ្ពស់ដដែលអញ្ចឹងវាមិនបាច់ប៉ះបាទអញ្ចឹងកុំឲ្យអតិថិជនគាត់មើលទៅគាត់គិតថាអញ្ចឹងបាទព្រោះអីរាល់ពេលដែលយើងធ្វើតេស្តគឺយើងតែងតែខិតស្អីហ្នឹងតម្លាក់ក្អីហ្នឹងឲ្យទៀតតែម្ដងបាទដើម្បីធ្វើតេស្តឲ្យដឹងជាក់ស្ដែងបាទអញ្ចឹងយើងធ្វើតេស្តឲ្យអស់បាទមិនថាតែខាងតកង់ឬមកខាង passenger ទេបាទគឺយើងធ្វើតេស្តឲ្យបងប្អូនអំពុំមីងបានឃើញឲ្យច្បាស់ច្បាស់អញ្ចឹងតែម្ដងបាទកាមេរ៉ាមែនថតពីក្រោមរ៉ៃហ្នឹងបាទឃើញទេបងប្អូនអំពុំមីងអ្នកនេះបាទគឺកាមេរ៉ាជើងហើយនឹងរ៉ៃអីវាអត់មានប៉ះគ្នាទេវានៅតែរក្សាកម្លាតដដែលទេបាទតោះឡើយយើងខិតទៅក្រោយទៀតបាទហើយសម្រាប់រថយន្តនេះគឺថែមទាំងមានប៉ុងប្រតិកម្មនៅខាងក្រោមកែបទៀតបាទគឺវាកាន់តែចង្អៀតបាទប៉ុន្តែហាង Auto Collection នៅតែអាចធ្វើបានបាទអត់ឲ្យអតិថិជនគាត់ប្រហែលក្នុងការប្រើប្រាស់ឬមកក៏រំខាននៅក្នុងការប្រើប្រាស់ទេបាទអញ្ចឹងស្អាតខ្លាំងមែនតើបងប្អូនអរគុណបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបាទបងប្អូនអរគុណបាទបើសិនជាមានរថយន្តប្រើប្រាស់អត់តាន់មានកាមេរ៉ាជើងមកក៏ដូចជាទៅប្រទេសរថយន្តថ្មីថ្មីចេញពីក្រុមហ៊ុនមកក៏ពីកាឡាបាទជើងកាមេរ៉ាជើងការពីបាត់រថយន្តហាង Auto Collection មកដាក់តែម្ដងគឺយើងធានាប្រើរហូតតែម្ដងបាទហើយបើសិនជាមានរថយន្តប្រើប្រាស់ហើយមានកាមេរ៉ាជើងប៉ុន្តែមិនមែនជាផលិតផលកាមេរ៉ាជើងដែលស្ដង់ដារលេខ1ដូចជាហាង Auto Collection ប្រហែលក្នុងការប្រើប្រាស់មានភ្លឹមភ្លឹមបាទបងប្អូនក៏ដូចជាកលគែកលអីឬមកក៏រំខានក្នុងការប្រើប្រាស់ខិតអីអញ្ចឹងណាបាទអញ្ចឹងអាចងារមកប្រើប្រាស់ជាមួយនឹងផលិតផលកាមេរ៉ាជើងរបស់ហាង Auto Collection វិញម្ដងបាទដូចជារថយន្ត Porsche Cayenne S មកគ្រឿងនេះផងដែរបាទអរគុណច្រើនបាយបាយ